មកមក unboxing អីវ៉ាន់ចូលថ្មីទៀតហើយហើយវែងចង្វែងពណ៌ស្អាតស្អាតណាស់ខ្ញុំប្រាប់និយាយមែនកប់ស្រីហ្មងចូលមកចូលមកឡើងខ្លួនបីនេះអូយបងប្អូនប្រភេទឆ្នោតដូចនៅលើខ្លួនខ្ញុំអញ្ចឹងណាអញ្ចឹងបងប្អូនត្រៀមឲ្យហើយមួយថ្មីដៃវែងដៃវែងជើងវែងហើយពណ៌ស្អាតស្អាតណាស់អូយហើយសំខាន់ណាស់សាច់អីវ៉ាន់គឺធានាជូនហ្មងនេះខ្ញុំពាក់នៅលើខ្លួននេះគឺថាអត់មានស្គីបអត់មានលមោះអីទាំងអស់គឺស្អាតជូនហ្មងស្លៀកមកខ្លួនខ្លួនហើយធាក់ចោលអញ្ចឹងអត់ក្រាស់ពេកអត់ស្ដើងពេកស្លៀកមកល្មមស្លៀកព្រោះថាស្រុកយើងបើថាធាក់ចោលល្ងាមែនណាប៉ុន្តែវាអត់ត្រជាក់ខ្លាំងដូចនៅស្រុកគេទេអញ្ចឹងបើយើងទិញអាវក្រាស់ក្រាស់មកក៏យើងស្លៀកនេះដែរក៏វារៀងហប់ដែរវាហប់ឲ្យក្តៅបែកញើសដែរអញ្ចឹងខ្ញុំគិតថាប្រភេទសាច់អីវ៉ាន់នេះគឺមកល្មមបងពេកហ្មងអត់ក្តៅពេកអត់ហប់ពេកហើយខែល្ងានៅអាកាសធាតុនៅស្រុកខ្មែរយើងពេលដែលធ្លាក់ចោលអញ្ចឹងគឺស្លៀកមកអេមអាកាសធាតុនៅស្រុកគេវិញគឺថាបើខែល្ងាអញ្ចឹងវិញតតាអូអាវប្រភេទរួមសាត់អីបើថាស្រុកយើងវិញស្រុកយើងវិញបងហើយមិនបាច់ទៅរកអាក្រាស់ខ្មឹកពាក់ទេគឺថាកុំតាក្តៅស្អកដូរដដែលនេះអូយសាច់ស្អាតណាស់ខ្ញុំយល់មែនកប់ស្រីរីរីនេះអោះចឹងចាំពុតម៉ូទាំងអស់គ្នាចាំមើលទាំងអស់គ្នា។